ធ្លាប់បានលើកឡើងរួចហើយថានៅឆ្នាំ1977ក្នុងរយៈពេលតែជិត2ឆ្នាំប៉ុណ្ណោះក្រោមការដឹកនាំរបស់ក្រុមប៉ុលពតដែលបន្តលាក់មុខនៅពីក្រោយពីអង្គការប្រជាជាតិកម្ពុជាកំពុងត្រដកខ្យល់គឺជាមហន្តរាយសេដ្ឋកិច្ចសង្គមគិច្ចនិងមនុស្សធម៌ដ៏សែនធំធេងដែលហេតុតែផែនការខ្វះភាពប្រកបនិយមរបស់អង្គការការកាប់សម្លាប់រង្គាលការអត់បាយក្រហាយទឹកនិងជំងឺដូចបានលើកឡើងរួចហើយដែរថានៅពេលនោះប៉ុលពតចាប់ផ្ដើមទម្លាក់កំហុសទៅលើខ្មាំងក្បាលយួនខ្លួនខ្មែរនិងទៅលើវៀតណាមថាជាអ្នកទទួលខុសត្រូវចំពោះបរាជ័យនៃនយោបាយឆ្កួតលីលីរបស់ខ្លួនធ្វើបែបនេះប៉ុលពតចង់បំផុសបំផុលជាតិនិយមស្អប់ខ្ពើមវៀតណាមដែលជាសត្រូវស៊ូពូជរបស់ខ្មែរក្នុងគោលដៅពង្រឹងឯកភាពបកនិងឯកភាពជាតិឡើងវិញអាយ៉ាងឲ្យបានជានៅខែមីនានិងក្រោយមកទៀតនៅខែសីហានិងខែកញ្ញា1977ពួកយោធាខ្មែរក្រហមបូពីរបស់សោភឹមបើកការវាយប្រហារទៅលើចំណុចសំខាន់ៗមួយចំនួននៃខេត្តតៃនិញនិងសម្លាប់អ្នកស្រុកវៀតណាមរាប់រយនាក់នៅក្នុងខែកញ្ញាដដែលនោះនិយាយចំនៅថ្ងៃ28កញ្ញា1977ប៉ុលពតអមដំណើរដោយអៀងសារីនិងជួនជឿនចេញទៅបំពេញទស្សនកិច្ចនៅចិននេះគឺជាលើកទី1បងអស់ហើយដែលប៉ុលពតបង្ហាញមុខជាផ្លូវការនៅលើឆាកអន្តរជាតិក្នុងនាមជានាយករដ្ឋមន្ត្រីនៃកម្ពុជាប្រជាធិបតេយ្យនិងក្នុងនាមជាអគ្គលេខាធិការនៃបក្សកុម្មុយនីស្តកម្ពុជាតើប៉ុលពតបានលើកយករឿងអ្វីខ្លះមកជជែកជាមួយហួរហ្គូហ្វិនដែលកាន់នោះជានាយករដ្ឋមន្ត្រីនៃប្រទេសចិនសម័យអន្តរកាលក្រោយមរណភាពទៅរបស់ជួនឡាយនិងរបស់ម៉ៅសេទុងក្នុងឆ្នាំ1976អ្នកស្រាវជ្រាវនៃយិនឆាណានៅក្នុងសៀវភៅ Brother Enemy គូបញ្ជាក់ថាប៉ុលពតបានលើកឡើងពីទំនាស់រវាងកម្ពុជានិងវៀតណាមពីយថាភាពនៃសង្គ្រាមដែលប្រហែលជានឹងពិបាកជៀសវាងនិងពីភាពអង់អាចក្លាហានរបស់យោធាខ្មែរក្រហមនិយាយបែបផ្សេងប៉ុលពតបញ្ជាក់ប្រាប់ទីក្រុងប៉េកាំងថាបើសិនជាចិនព្រមជួយគ្រប់បែបយ៉ាងយោធាខ្មែរក្រហមនឹងក្លាយជាទ័ពពូកែស្វិតស្វាញជាងគេនៅឥណ្ឌូចិនដែលអាចនឹងធ្វើសង្គ្រាមយកឈ្នះទៅលើវៀតណាមបានជាការពិតកាលនោះទីក្រុងប៉េកាំងដែលកំពុងមិនត្រូវគ្នាខ្លាំងជាមួយទីក្រុងហាណូយសន្យាបង្កើនជំនួយយោធាដល់របបខ្មែរក្រហមនឹងច្បាស់ជាលួចសបាយក្នុងចិត្តពេលឮប៉ុលពតនិយាយពីសង្គ្រាមជាមួយវៀតណាមប៉ុន្តែទីក្រុងប៉េកាំងមិនឆោតទេមិនសន្យាទេថាទាហានចិននឹងជួលគៀកស្មើគ្នាជាមួយពួកយោធាខ្មែរក្រហមដើម្បីច្បាំងគ្នានឹងវៀតណាមត្បិតដឹងច្បាស់ថានៅពីក្រោយវៀតណាមមានសហភាពសូវៀតប៉ុលពតនិងគណៈប្រតិភូស្នាក់នៅស្រុកចិនរហូតដល់ថ្ងៃទី4តុលា1977មុននឹងបន្តដំណើរទៅកាន់កូរ៉េខាងជើងក្នុងខែតុលាដល់នោះពេលត្រឡប់មកដល់ភ្នំពេញវិញប៉ុលពតទទួលដំណឹងថាកងទ័ពវៀតណាមបានឆ្លងដែនចូលមកក្នុងទឹកដីកម្ពុជានៅប៉ែកបូព៌ានេះគឺជាលទ្ធផលនៃការឆ្លើយតបតរបស់វៀតណាមទៅនឹងការវាយលុកលុយរបស់ខ្មែរក្រហមចូលមកក្នុងខេត្តតៃនិញនៅខែសីហានិងកញ្ញា1977នៅវិស័យផ្ទៃក្នុងប្រទេសវិញ
ដូចបានលើកឡើងរួចហើយដែរថាតាំងពីចុងឆ្នាំ1976មកអំណាចកណ្ដាលនៅភ្នំពេញនាយចំពលពតនិងក្រុមខ្លួនបោះសម្អាតក្នុងជួបបកកំទេចអ្នកដែលពួកខ្លួនចោទថាជាខ្មាំងពួកមេខ្មែរក្រហមក្រាក់ក្រាក់មួយចំនួននិងពួកកម្មាភិបាលមូលដ្ឋានដែលត្រូវចាប់ខ្លួនទៅគុកទួលស្លែងមុនគេពីចន្លោះចុងឆ្នាំ1976រហូតដល់ចុងឆ្នាំ1977សុទ្ធតែសារភាពក្រោមទារុណកម្មថាជាភ្នាក់ងារ CIA របស់អាមេរិកដោយឡែកនៅចន្លោះចុងឆ្នាំ1977រហូតដល់ចុងឆ្នាំ1978ពួកខ្មែរក្រហមដែលត្រូវឃុំខ្លួននៅគុកទួលស្លែងដដែលសុទ្ធតែត្រូវចោទថាជាខ្មាំងបម្រើវៀតណាមឬជាភ្នាក់ងារ KGB របស់សូវៀតបានន័យថាក្តីសារភាពបាតណាបាតនៃរបស់អ្នកទោះបានមកពីការធ្វើទារុណកម្មសុទ្ធតែជាចម្លើយប្រឌិតឡើងដើម្បីបំពេញតម្រូវការរបស់ក្រុមប៉ុលពតហើយនៅចន្លោះចុងឆ្នាំ1977និងចុងឆ្នាំ1978ពួកក្រុមប៉ុលពតត្រូវការភ័ស្តុតាងឬត្រូវការប្រឌិតភ័ស្តុតាងដែលចង្អុលបង្ហាញថាមានពួកខ្មាំងបម្រើវៀតណាមលួចបង្កប់ខ្លួននៅផ្ទៃក្នុងបកនិងនៅតាមមូលដ្ឋានធ្វើបែបនេះប៉ុលពតចង់លាងកំហុសរបស់ខ្លួននិងរបស់ក្រុមខ្លួនចង់ចោទថាពួកខ្មាំងក្បាលយួនខ្លួនខ្មែរជាអ្នកទទួលខុសត្រូវចំពោះការកាប់សម្លាប់រង្គាលចំពោះមហន្តរាយសេដ្ឋកិច្ចនិងមនុស្សធម៌នៅទូទាំងប្រទេសកម្ពុជានិងចង់ពង្រឹងឯកភាពបកនិងឯកភាពជាតិឡើងវិញទន្ទឹមនេះចាប់ពីចុងឆ្នាំ1977ទៅនៅតាមភូមិភាគនីមួយៗខ្មែរក្រហមចាប់ផ្ដើមបំផុសបំផុលមនុស្សសញ្ចេតនាជាតិនិយមស្អប់ខ្ពើមវៀតណាមជាក់ស្ដែងអស់ពីពាក្យស្លោកបដិញ្ញាកំទេចពួកសក្តិភូមិមូលធននីតុនកុំប្រដរនិងចក្រពត្តិអាមេរិកអង្គការបញ្ជាឲ្យផ្សព្វផ្សាយពាក្យឃោសនាប្រឆាំងនឹងវៀតណាមវិញម្ដងរួមមានជាអាចត្រូវកំទេចឲ្យអស់អាខ្មាំងយួនលេបទឹកដីវាយួនវាឲ្យបាក់ឆ្អឹងខ្នងវាកំចាត់កំចាយអាខ្មាំងយួនប្រយ័ត្នអាខ្មាំងយួនយកក្បាលខ្មែរដាំតែអង្គទៀតឬក៏ខ្មែរត្រូវដណ្ដើមយកកម្ពុជាក្រោមមកវិញប៉ុន្តែនៅទីបំផុតមានព្រឹត្តិការណ៍មួយធំដែលនាំយ៉ាងលឿនរហ័សទៅរកការផ្ទុះសង្គ្រាមរវាងកម្ពុជានិងវៀតណាមនោះគឺការដែលអង្គការបញ្ជាឲ្យកម្ចាត់ថ្នាក់ដឹកនាំភូមិភាគបូព៌ារបស់សៅភឹមដោយបានលើកឡើងរួចហើយថាពីចុងឆ្នាំ1976រហូតដល់ចុងឆ្នាំ1977ក្នុងគោលដៅកម្ចាត់ពួកដែលខ្លួនចោទថាជាខ្មាំងអំណាចកណ្ដាលនៅភ្នំពេញប្រើកម្លាំងភូមិភាគបូព៌ារបស់សៅភឹមដើម្បីបោះសម្អាតភូមិភាគឧដររួចហើយងាកមកប្រើកម្លាំងភូមិភាគនិរដីរបស់តាម៉ុកដើម្បីបោះសម្អាតភូមិភាគពីយប់របស់ញឹមរស់នៅខែមករានិងកុម្ភៈ1978ក្រោយពីស្ថានភាពនៅតាមបណ្ដោយព្រំដែនជាមួយវៀតណាមបានវិលមករកភាពស្ងប់ស្ងាត់វិញហើយអំណាចកណ្ដាលនៅភ្នំពេញសម្រេចកម្ចាត់ពួកកម្មាភិបាលភូមិភាគបូព៌ាវិញម្ដងនៅពេលនោះប៉ុលពត
ចោតពួកសោភឹមថាជាខ្មាំងបំរើប្រយោជន៍យួនត្បិតច្បាំងមិនឈ្នះកងទ័ពវៀតណាមនៅតៃនិញក្នុងខែសីហានិងកញ្ញា1978សុនសេនរដ្ឋមន្ត្រីក្រសួងការពារជាតិជាអ្នកចាត់ចែងផ្ទាល់បេសកកម្មបោះសម្អាតភូមិភាគបូព៌ាដោយប្រើកម្លាំងភូមិភាគនិរដីរបស់តាម៉ុកនិងកម្លាំងភូមិភាគកណ្ដាលរបស់កែពកក្នុងរយៈពេលតែប្រមាណ1ខែប៉ុណ្ណោះកម្មាភិបាលភូមិភាគបូព៌ាប្រមាណ400នាក់យ៉ាងតិចត្រូវចាប់ខ្លួនបញ្ជូនទៅគុកទួលស្លែងយោងទៅតាម Elizabeth Baker នៅក្នុងសៀវភៅ When the War Was Over ដើមដំបូងសោភឹមមិនជឿទាល់តែសោះថាប៉ុលពតមានផែនការកំចាត់ខ្លួនហើយយល់ឃើញថាការចាប់ខ្លួនកម្មាភិបាលទាំងជាង400នាក់កើតចេញពីការភ័ន្តច្រឡំក្រោយមកទៀតសោភឹមត្រូវគណៈមជ្ឈិមបកក៏ហៅទៅប្រជុំនៅភ្នំពេញដោយមិនសូវទុកចិត្តនិងដើម្បីចង់ដឹងច្បាស់ពីកម្មវត្ថុនៃអង្គប្រជុំសោភឹមចាត់នីរសាម្នាក់ទៅភ្នំពេញតែនីរសានោះបាត់ខ្លួនមិនឃើញមកវិញសោភឹមក៏បញ្ជូននីរសាម្នាក់ទៀតទៅកាន់រដ្ឋធានីតែនីរសាទី2នេះបាត់ខ្លួនមិនឃើញមកវិញដូចគ្នាទន្ទឹមនេះពូលគឺនៅចុងខែឧសភា1978ស្រាប់តែពួកយោធាខ្មែរក្រហមចំនួន2កងវរៈសេនាធំប្រដាប់ដោយរថក្រោះនិងកម្លាំងធំឆ្លងទន្លេមេគង្គទៅត្រើយខាងកើតតម្រង់ទៅវាយប្រហារពួកយោធាខ្មែរក្រហមបូព៌ារបស់សោភឹមយោងទៅតាម Elizabeth Baker ដដែលគឺនៅពេលនោះហើយដែលសោភឹមសម្រេចចិត្តចេញដំណើរទៅភ្នំពេញក្នុងគោលដៅតាក់ទងជួបនាយជាមួយប៉ុលពតផ្ទាល់នឹងដោយសម្ងាត់ប៉ុន្តែសម្រេចសម្រួចទៅពលពតមិនទៅជួបសៅភឹមទេតែបែរជាបញ្ជូនទាហាន2ទូកឲ្យទៅចាប់សៅភឹមសៅភឹមដឹងខ្លួនមុនក៏បាញ់សម្លាប់ខ្លួនឯងក្រោយអត្តឃាតកម្មរបស់សៅភឹមកម្មាភិបាលនិងយោធាខ្មែរក្រហមភូមិភាគបូព៌ាច្រើនសិបនាក់ក្នុងនោះរួមមានជាអាតហេងសំរិនជាស៊ីមនិងហ៊ុនសែនរត់ចូលព្រៃឆ្លងដែនទៅវៀតណាមរួចហើយបញ្ចុះបញ្ចូលវៀតណាមឲ្យជួយពួកគេធ្វើសង្គ្រាមរំលំរបបប្រល័យពូជសាសន៍របស់ប៉ុលពតការបោសសម្អាតភូមិភាគបូព៌ាមិនត្រឹមតែបណ្ដាលឲ្យស្លាប់ពួកកម្មាភិបាលខ្មែរក្រហមរាប់ពាន់នាក់ប៉ុណ្ណោះទេប្រជាជនទាំងភូមិទាំងភូមិសរុបទាំងអស់ជាង10000នាក់ក៏ត្រូវយកទៅសម្លាប់ចោលដែរនៅក្នុងខែកក្កដា1978សម្រាប់ពួកអ្នកស្រាវជ្រាវបរទេសឯកទេសខាងបញ្ហាខ្មែរក្រហមការបោសសម្អាតភូមិភាគបូព៌ារបស់សោភឹមក្នុងឆ្នាំ1978ផ្ដល់មកឲ្យវៀតណាមនៅឱកាសនឹងលេះចាំបាច់ជាទីបំផុតដើម្បីរៀបផែនការជួលផ្ដួលរំលំរបបខ្មែរក្រហមរបស់ប៉ុលពតឱកាសនោះគឺការប្រមូលពួកយោធាខ្មែរក្រហមផ្ដាច់ខ្លួនពួកខ្មែរវៀតមីននិងពួកជនភៀសខ្លួនខ្មែរដែលសុទ្ធសឹងជាអ្នកស្អប់ខ្ពើមរបស់ប៉ុលពតឲ្យរួបរួមគ្នាជារណសេរីមួយរីឯលេះវិញគឺការយករណសេរីនេះមកធ្វើជារនាំងដើម្បីវារំលំកម្ពុជាប្រជាធិបតេយ្យក្នុងន័យរំដោះប្រជាជនខ្មែរចេញពីនឹមនៃរបបប៉ុលពតប្រល័យពូជសាសន៍មិនមែនក្នុងន័យឈ្លានពានកម្ពុជាទេសម្រាប់ជនជាតិខ្មែរមួយក្រុមក្រុមទុងរណសេរីកាលសម័យនោះវិញអ្វីដែលសំខាន់គឺការពឹងពាក់ចាំបាច់ជាទីបំផុតកម្លាំងវៀតណាមដើម្បីបញ្ឈប់ឲ្យបានទាន់ពេលវេលាការកាប់សម្លាប់ប្រជាជនឯងពីសំណាក់របបឈ្កួតលីលីរបស់ក្រមប៉ុលពតនិយាយបែបផ្សេងសម្រាប់ពួកខ្មែរមួយក្រុមដែលទៅពឹងពាក់វៀតណាមកាលសម័យនោះ
ប្រជាជាតិខ្មែរជាមនុស្សកំពុងលង់ទឹកម្ល៉េះហើយទោះត្រូវស្រវ៉ាតោងខ្មោចកំពុងស្អុយរលេះរលួយដែលអណ្ដែតមកជិតខ្លួនក៏ត្រូវតែធ្វើដែរដើម្បីមានជីវិតរស់នៅសប្តាហ៍ក្រោយខ្ញុំនឹងផ្ដើមលើកឡើងពីសង្គ្រាមរវាងវៀតណាមកុម្មុយនីស្តនិងរបបខ្មែរក្រហមនៅថ្ងៃ24ធ្នូ1978វេលាម៉ោង12អធ្រាត្រវៀតណាមផ្ដើមវាលុកទៅលើកម្ពុជាគឺជាប្រតិបត្តិការសឹកមួយធំធេងទាហានវៀតណាម120,000នាក់អមដោយទាហានរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាប្រមាណ10,000នាក់និងប្រដាប់ដោយរថក្រោះ T-54 និងឡានប្លាំងដេ M113បំពាក់ទៅដោយកំភ្លើងធំជួលដល់ទឹកដីកម្ពុជាតែប៉ុន្មានម៉ោងប៉ុណ្ណោះជួរពីខាងកើតតាមផ្លូវលេខ14និងលេខ13សំដៅទៅក្រចេះពីប៉ែកអាគ្នេយ៍តាមផ្លូវលេខ1និងលេខ7សំដៅទៅភ្នំពេញកំពង់ចាមនិងអ្នកលឿងពីខាងត្បូងតាមផ្លូវលេខ2សំដៅទៅកំពង់សោមនិងពីប៉ែកអេសានតាមផ្លូវលេខ19តាមបណ្ដោយទន្លេមេគង្គសំដៅទៅស្ទឹងត្រែងគ្រប់ទីក្រុងធំធំនៅគ្រប់ទីរួមខេត្តធ្លាក់ទៅនៅក្រោមការកាន់កាប់របស់វៀតណាមយ៉ាងងាយស្រួលជាទីបំផុតក្រចេះធ្លាក់នៅថ្ងៃ30ធ្នូ1978ស្ទឹងត្រែងនៅថ្ងៃ3មករា1979កំពង់ចាមនៅថ្ងៃ6មករា1979កងទ័ពវៀតណាមដែលតាំងពីថ្ងៃ4មករា1979មកកាន់កាប់បានទាំងស្រុងដែនដីប៉ែកខាងកើតនៃទន្លេមេគង្គដំបូងឡើយមិនចង់វាលុកទៅដល់ភ្នំពេញភ្លាមៗទេតែក្រោយមកបដូរចិត្តគំនិតវិញហេតុអ្វី Nayan Chanda នៅក្នុងសៀវភៅ Brother Enemy គូបញ្ជាក់ថាកុម្មង់ដូវៀតណាមពីរក្រុមទទួលបញ្ជាឲ្យជួលទៅរំដោះសម្ដេចសៀនុចេញពីព្រះបរមរាជវាំងដើម្បីយកព្រះអង្គមកដឹកនាំរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាតែបេសកកម្មនេះទទួលបរាជ័យបរាជ័យនៃបេសកកម្មនេះបើយោងទៅតាមនៃយិនសិនដាដដែលផ្គូផ្សំនឹងជោគជ័យដណ្ដើមយកបានងាយស្រួលពេកទៅលើពួកយោធាខ្មែរក្រហមគឺជាមូលហេតុចម្បងដែលជំរុញឲ្យកងទ័ពវៀតណាមសម្រេចចិត្តឆ្លងទន្លេមេគង្គនៅទីបំផុតហើយសម្ដៅទៅផ្ដួលរំលំរបបខ្មែរក្រហមជាស្ថាពរនៅភ្នំពេញក្នុងថ្ងៃ7មករា1979យ៉ាងណាក៏ដោយនៅថ្ងៃ5មករា1979ពីរថ្ងៃមុនភ្នំពេញធ្លាក់ពលពតថ្លែងសន្ទរកថាមួយតាមវិទ្យុគឺជាការអំពាវនាវឲ្យខ្មែររួបរមគ្នានិងត្រៀមខ្លួនធ្វើសង្គ្រាមយូរអង្វែងប៉ុន្តែគ្មានប្រជាជនណាស្ដាប់ឬចង់ស្ដាប់ឬមានកម្លាំងស្ដាប់ទេស្ដាប់មិនឮត្បិតគ្មានវិទ្យុស្ដាប់ត្បិតប្រជាជនកំពុងថិតនៅតាមព្រៃភ្នំស្រុកស្រែចំការរប៉ាត់រប៉ាយតាមភូមិឃុំតំបន់និងភូមិភាគដាច់ស្រយាលមិនចង់ស្ដាប់និងអត់កម្លាំងស្ដាប់ត្បិតប្រជាជនកំពុងត្រដោះខ្យល់អត់បាយក្រហាយទឹក
រងចាំតែគេមកជួយរងចាំតែគេមករំដោះនៅថ្ងៃ5មករា1979ដដែលនោះពលពតទទួលជួបសម្ដេចសៀនុជាលើកទី1បង្អស់នឹងរយៈពេល4ម៉ោងពលពតស្នើសម្ដេចសៀនុឲ្យព្រះអង្គយាងទៅអង្គការសហប្រជាជាតិដោយឆ្លងកាត់តាមពីកាំងដើម្បីការពារបុព្វហេតុខ្មែរការពីបរបបកម្ពុជាប្រជាធិបតេយ្យរបស់ខ្លួនស្អែកឡើងនៅថ្ងៃ6មករា1979សម្ដេចសៀនុនិងប្រជាជាតិត្រូវដោះលែងពីការឃុំឃាំងនៅក្នុងព្រះបរមរាជវាំងរួចហើយនៅថ្ងៃរសៀលយាងឡើងយន្តហោះរបស់ចិនចាកចេញពីកម្ពុជា24ម៉ោងក្រោយមកទៀតគឺនៅថ្ងៃ7មករា1979កងទ័ពវៀតណាមចូលមកដល់ភ្នំពេញជាងមួយឆ្នាំក្រោយមកគឺនៅខែតុលា1980ខៀវធីរិទ្ធប្រពន្ធរបស់អៀងសេរីក្រោយពីភៀសខ្លួនទៅដល់ទួលដែនថៃហើយរៀបរាប់ប្រាប់អេលីសាបេតបេកែថាយើងមានពេលប្រមែប្រមូលខោអាវបានតែ2-3បន្លាស់ប៉ុណ្ណោះត្រូវទុកចោលទាំងអស់នៅភ្នំពេញពេលនោះយើងនឹកស្មានថានឹងអាចវិលត្រឡប់មកភ្នំពេញវិញឆាប់ឆាប់ពាក្យប៉ុន្មានម៉ាត់នេះរបស់ឃីវធីរិទ្ធស្ដែងឲ្យឃើញនូវអារម្មណ៍រួមយ៉ាងសោកសង្វេគរបស់ពួកមេខ្មែរក្រហមក្នុងថ្ងៃ6និង7មករា1979នៅពេលដែលពួកគេត្រូវចាកចេញទាំងបង្ខំពីភ្នំពេញដោយខ្លាចកងទ័ពវៀតណាម3ឆ្នាំ8ខែនិង20ថ្ងៃក្រោយពីបានសម្រេចបណ្ដេញប្រជាជនខ្មែរចេញអស់ពីភ្នំពេញខ្មែរក្រហមត្រូវចាកចេញពីរដ្ឋធានីកម្ពុជាដែរដេញចេញដោយកងទ័ពវៀតណាមខ្មែរក្រហមបណ្ដេញខ្មែរវៀតណាមបណ្ដេញខ្មែរក្រហមពលពតនិងក្រុមខ្លួនឡើងឧត្តមភិក្ខុសឹងមិនទាន់យ៉ាងអាម៉ាស់មុខក្រៃលែងគឺជាស្ថានភាពមួយស្រដៀងគ្នាទៅនឹងស្ថានភាពរបស់ឯកអគ្គរដ្ឋទូតអាមេរិក John Gunterdin កាលពីជាង3ឆ្នាំមុនដែរកាលនោះគឺនៅថ្ងៃ12មេសា1975 5ថ្ងៃមុនការដួលរលំនៃរបបសាធារណរដ្ឋរបស់លន់នល់ John Gunterdin បានឡើងឧត្តមភិក្ខុហោះចេញពីភ្នំពេញយ៉ាងអាម៉ាស់មុខក្រៃលែងមិនមែនចៃដន្យឡើយដែលវៀតណាមសម្រេចបើកការវាលុកទៅលើកម្ពុជាប្រជាធិបតេយ្យរបស់ពលពតនៅចុងខែធ្នូ1978ម្យ៉ាងពីព្រោះនៅចុងឆ្នាំ1978នោះទីក្រុងហាណូយអះអាងថាខ្លួនត្រូវតែការពារសន្តិសុខផ្ទៃក្នុងជាចាំបាច់នៅត្រង់នេះអ្នកស្រាវជ្រាវបារាំងនីកូឡារីហ្គូបានសិក្សាប្រភពឯកសារវៀតណាមគូបញ្ជាក់ថាពីឆ្នាំ1975ដល់ចុងឆ្នាំ1978ភូមិឃុំវៀតណាមនៅតាមព្រំដែនជាមួយកម្ពុជាចំនួន121ត្រូវខ្មែរក្រហមវាយកំទេចដុតបំផ្លាញហើយប្រជាជនប្រមាណជាង250,000នាក់អស់មានផ្ទះស្នាក់នៅម្យ៉ាងទៀតពីព្រោះនៅចុងឆ្នាំ1978នោះសារព័ត៌មាននៅអាស៊ីនិងនៅប្រជាមលោកបន្តចុះផ្សាយព្រំប្រៀបពីរបបសហយុងខ្នងរបស់ខ្មែរក្រហមដោយសារតែការនិយាយរៀបរាប់ពីសំណាក់ជនភៀសខ្លួនខ្មែរ
ដែលផ្ដើមទៅដល់ទឹកដីថៃម្យ៉ាងចុងក្រោយនៅចុងខែធ្នូ1978នោះរណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាដឹកនាំដោយហេងសំរិនត្រូវបង្កើតឡើងរួចរាល់ហើយគឺកត្តាទាំងអស់នេះហើយដែលអនុញ្ញាតឲ្យវៀតណាមមានលេសឃោសនាថាខ្លួនធ្វើសង្គ្រាមប្រឆាំងនឹងរបបប៉ុលពតក្នុងគោលដៅមនុស្សធម៌សុទ្ធសាធហើយមិនមែនដើម្បីឈ្លានពានកម្ពុជាឡើយរីសម្រាប់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជាវិញដែលកេនប្រមូលផ្ដុំពួកអតីតយោធាខ្មែរក្រហមបូព៌ាពួកខ្មែរវៀតមិញនិងពួកជនភៀសខ្លួនខ្មែរការនាំកងទ័ពវៀតណាមចូលទៅផ្ដួលរំលំរបបខ្មែរក្រហមគឺជាកម្មវត្ថុបន្ទាន់និងចាំបាច់ជាទីបំផុតពីព្រោះត្រូវបញ្ឈប់ការកាប់សម្លាប់រង្គាលឲ្យបានទាន់ពេលវេលាហើយដើម្បីបានជាពួកយោធាខ្មែរក្រហមពូជអ្នកចម្បាំងពូកែអង្អាចដែលបានច្បាំងឈ្នះចក្រពត្តិអាមេរិកតាំងពីបាតដៃទៅទេគ្មានសមត្ថភាពទប់ទល់នឹងកងទ័ពវៀតណាមទាល់តែសោះគូរំលឹកឡើងវិញថាចាប់ពីដើមឆ្នាំ1978ទៅនៅតាមភូមិភាគនីមួយនីមួយខ្មែរក្រហមបំផុសបំផុលមនោសញ្ចេតនាស្អប់ខ្ពើមវៀតណាមតាមរយៈពាក្យស្លោកប្រឆាំងនឹងខ្មាំងយួនសុទ្ធសឹងជាពាក្យស្លោកនៃពួកកងកុមារនិងពួកកងចល័តនៅតាមភូមិភាគនីមួយនីមួយចេះចាំស្ទាត់នៅក្នុងនេះអង្គការអាអាងជាអាថាបើខ្មែរម្នាក់សម្លាប់យួនបាន30នាក់កម្ពុជានឹងយកឈ្នះវៀតណាមជាក់ជាមិនខានដូចគ្នាយ៉ាងដែរនៅថ្ងៃ10ឧសភា1978វិទ្យុខ្មែរក្រហម Del Foreign Broadcast Information Service របស់ CR អាមេរិកចាប់សម្លេងបានឃោសនាថាកម្ពុជាត្រូវការតែខ្មែរ2លាននាក់ប៉ុណ្ណោះដើម្បីសម្លាប់យួន50លាននាក់មុននឹងបន្ថែមថាបើយើងអាចប្រយុទ្ធមួយទល់នឹង30បានយើងនឹងឈ្នះទោះបីជាត្រូវច្បាំង700ឆ្នាំក្តីបានន័យថាសម្រាប់ពលពតនិងក្រុមខ្លួនពាក្យស្លោកបដិវត្តពូពេញដោយកំហឹងនិងជ្រួលច្រាលដោយមនោសញ្ចេតនាជាតិនិយមនឹងធ្វើឲ្យទ័ពខ្មែរក្រហមពី6ទៅ10ម៉ឺននាក់អាចច្បាំងទល់តែឈ្នះទ័ពវៀតណាមការពិតជាក់ស្ដែងមិនជាងសោះយោងទៅតាមអ្នកស្រាវជ្រាវបារាំងនីកូឡា រីហ្គូនៅក្នុងសៀវភៅ Le Combat dans la Tour Monde ក្រន់តែនៅថ្ងៃទី1នៃសង្គ្រាមប៉ុណ្ណោះខ្មែរក្រហមបាត់បង់ទ័ពអស់1/3ស្រេចបាត់ទៅហើយ1/3ទៀតរត់ចោលជួររីឯ1/3ចុងក្រោយដកថយបណ្ដើរបណ្ដើរមុននឹងភៀសខ្លួនទៅជ្រកនៅតាមជួរភ្នំក្រវាញនិងជួរភ្នំដងរែកគូគូបញ្ជាក់ថានៅចុងឆ្នាំ1978ជាទូទៅពួកកម្មាភិបាលនិងពួកយោធាខ្មែរក្រហមសន្តិបាក់ទឹកចិត្តដែលហេតុតែនយោបាយបោះសម្អាតខ្មាំងឥតឈប់ឈរនៅក្នុងជួរបកនៅក្នុងជួរថ្នាក់ដឹកនាំមូលដ្ឋាននិងនៅក្នុងជួរកងទ័ពយ៉ាងណាក៏ដោយនៅលើសមរភូមិខ្លះដូចជានៅអ្នកលឿងនៅលើបណ្ដោយផ្លូវទៅភ្នំពេញនៅតានីក្នុងខេត្តតាកែវយោធាខ្មែរក្រហមតស៊ូប្រយុទ្ធអង់អាចខ្លាំងណាស់ដែរបរាជ័យលឿនរហ័សនៃទ័ពខ្មែរក្រហមក៏បណ្ដាលមកពីកង្វះសមត្ថភាពរបស់ពួកយោធាដែរសុទ្ធសឹងជាគូនអ្នករំដោះចាស់មិនជាអសរសំបីតែមួយតួប៉ុន្តែគឺជាអ្នកដែលអង្ការទុកចិត្តមួយចំនួនសុទ្ធសឹងជាអ្នកដែលត្រូវជ្រើសរើសបញ្ជូលក្នុងកងទ័ពនៅអំឡុងឆ្នាំ1976-1978ដើម្បីបំពេញចំនួនត្រូវការក្រោយពីការកាប់សម្លាប់បោះសម្អាតថ្នាក់ដឹកនាំមូលដ្ឋាននៃភូមិភាគឧដរពីយប់និងក្រោយមកទៀតបូព៌ា
ពួកយោធាខ្មែរក្រហមទាំងនេះមិនចេះប្រើអាវុធនិងបរិខាយោធាដែលចិនផ្ដល់ឲ្យនៅក្នុងនេះនាយនសនាសសេថាពេលជួលដល់ភ្នំពេញកងទ័ពវៀតណាមភ្ញាក់ផ្អើលដោយប្រទេសឃើញនៅអាកាសយានដ្ឋានពូជិនតុងយន្តហោះចម្បាំងមីក-19ថ្មីចេះជាច្រើនគ្រឿងលៀបពណ៌សញ្ញាកម្ពុជាប្រជាធិបតេយ្យដូចគ្នាជាងដែរយោងទៅតាមកាសែតលឺមុងដរបស់បារាំងចុះផ្សាយថ្ងៃ5ឧសភា1979ខ្មែរក្រហមក្រោយពីរត់ចោលទីក្រុងភ្នំពេញបន្សល់ទុកឲ្យកងទ័ពវៀតណាមនៅឡានប្លង់ដេ200គ្រឿងឡានដឹកទ័ព300គ្រឿងយន្តហោះប្រដេញ6គ្រឿងនិងក្របរំសេវ30,000តោនដោយឡែកកំហុសយុទ្ធសាស្ត្ររបស់ពលពតនិងក្រុមខ្លួនគឺជាមូលហេតុធំនៃបរាជ័យលឿនរហ័សរបស់ពួកយោធាខ្មែរក្រហមនៅលើសមរភូមិពលពតកេនទ័ពជិតពាក់កណ្ដាលដាក់នៅសមរភូមិប៉ែកអាគ្នេយ៍ប៉ុន្តែនៅទីបំផុតកងទ័ពវៀតណាមវាយលុកខ្លាំងចេញពីប៉ែកខាងជើងនិងពីប៉ែកខាងត្បូងគៀបពីខាងមុខនិងគៀបពីខាងក្រោយពួកយោធាខ្មែរក្រហមយ៉ាងណាក៏ដោយរហូតដល់ដំណាក់កាលចុងក្រោយពលពតសង្ឃឹមថានឹងមានអន្តរាគមយោធាផ្ទាល់ពីសំណាក់កងទ័ពចិនតែម្ដងដើម្បីជួយស្រោចស្រង់កម្ពុជាប៉ុន្តែតេងសាវភីងបញ្ចុះបញ្ជូលការិយាល័យនយោបាយនៃបកកុម្មុយនីចិនកុំឲ្យសម្រេចចិត្តបែបនេះត្បិតខ្លាចប្រតិកម្មពីសំណាក់សូវៀតនិងពីសំណាក់បណ្ដាប្រទេសសមាជិកអាស៊ាននៅសប្ដាហ៍ក្រោយខ្ញុំនឹងធ្វើសេចក្តីសន្និដ្ឋានបិទបញ្ចប់ការសិក្សារបស់យើងទៅលើបដិវត្តនិងរបបខ្មែរក្រហមដើម្បីនិយាយលាត្រដាងបដិវត្តនឹងរបបខ្មែរក្រហមក្នុងរយៈពេលជាង1ឆ្នាំកន្លងទៅនេះខ្ញុំបានអានឬបានអានឡើងវិញសៀវភៅឯកសារនិងនិក្ខេបបទសំខាន់ៗជាច្រើនសរសេរជាអង់គ្លេសបារាំងឬជាខ្មែរសុទ្ធសឹងជាលទ្ធផលស្រាវជ្រាវបែបវិទ្យាសាស្ត្ររបស់សាស្ត្រាចារ្យមហាវិទ្យាល័យរបស់ប្រវត្តិវិទូនិងរបស់អ្នកសារព័ត៌មានបរទេសល្បីៗដែលជាទូទៅត្រូវគេទទួលស្គាល់ថាជាអ្នកឯកទេសបញ្ហាកម្ពុជាឬក៏ជាអ្នកជំនាញលំអិតជាងគេនៃបញ្ហាខ្មែរក្រហមខ្ញុំឲ្យតម្លៃទៅលើពួកអ្នកជំនាញបរទេសពីព្រោះមិនសូវមានទេការស្រាវជ្រាវស៊ីជម្រៅនឹងបែបវិទ្យាសាស្ត្ររបស់ខ្មែរយើងនិងពីព្រោះពួកបរទេសទាំងនេះដែលសុទ្ធសឹងជាបញ្ញវន្តជាន់ខ្ពស់គ្មាននិន្នាការនយោបាយហើយមានតែគោលដៅមួយគត់នោះគឺស្វែងរកការពិតឆ្លៀតឱកាសនេះខ្ញុំសូមអរគុណពួកគាត់អរគុណចំពោះសំណេររបស់ពួកគាត់រូមីនជាអាតអេលីសាបេតបេកឺដេវីតឆេនឡឺបេនគៀកណានស្តេហ្វិនហេដឺណាយ៉ានឆាន់ដាវីលៀមសូក្រុសដេវីតអាស្លេមីលតនអូសបនជុងឡាគូទូរMarie-Alexandrine Martin, François Ponchot, Jean-Claude Pomonti, Henri Locard, François Debray, Nicolas Rigaud, Jean-Louis Magolin, là nâng là. Đôi khi nhé chẳng đây khi mà bạn an rồi bạn an lần vinh,
សំនីរបស់អ្នកស្រាវជ្រាវខ្មែរយើងខ្លះក្នុងនោះរួមមានជាអាតវ៉ាន់ឌីកាអុននិងរស់ចន្ទ្របុត្រខ្ញុំក៏បានមើលឡើងវិញដែរភាពយន្តឯកសារស្ដីពីរបបនិងមនោគមវិជ្ជាខ្មែរក្រហមរបស់សមិទ្ធិករខ្មែរប៉ាន់រិទ្ធីមិនតែប៉ុណ្ណោះខ្ញុំក៏បានអានឬបានអានឡើងវិញដែរសៀវភៅរៀបរាប់ពីជីវិតដ៏សែនវេទនារបស់ខ្មែរយើងខ្លះដែលបានឆ្លងកាត់របបខ្មែរក្រហមដូចជាហង្ងោអ៊ីផាន់ដារ៉ានិងពិនយ៉ាត់ថៃ40ឆ្នាំកន្លងមកហើយដែលរបបប៉ុលពតបានដួលរលំប៉ុន្តែអង្គការចាត់តាំងខ្មែរក្រហមទាំងយោធានិងទាំងនយោបាយទើបតែបានរលាយជាស្ថាពរកាលពីឆ្នាំ1999 20ឆ្នាំមុននេះតែប៉ុណ្ណោះនៅចន្លោះឆ្នាំ1979និងឆ្នាំ1999សង្គ្រាមនៅបន្តលើមាតុភូមិកម្ពុជាពេញមួយទសវត្ស1980គឺជាសង្គ្រាមរវាងនៅម្ខាងសាធារណរដ្ឋប្រជាមានិតកម្ពុជាហៅកាត់ថារបបហេងសំរិនរណបវៀតណាមដែលមានសូវៀតជាខ្នងបង្អែកនិងនៅម្ខាងទៀតរដ្ឋាភិបាលចម្រុះត្រីភាគីរបស់ខ្មែរក្រហមអ្នកស៊ីអនុនិយមនិងអ្នកស៊ឺនសាននិយមនៅព្រំដែនខ្មែរថៃរដ្ឋាភិបាលត្រីភាគីកាលនោះមានចិននិងអាមេរិកជាខ្នងបង្អែកនៅក្នុងបរិបទនៃសង្គ្រាមត្រជាក់ពេញមួយទសវត្ស1980និងដោយសារតែមានការគាំទ្រពីប្រជាមនុស្សខ្មែរក្រហមបន្តកាន់កាប់អាសនៈកម្ពុជានៅអង្គការសហប្រជាជាតិដែលទទួលស្គាល់រដ្ឋាភិបាលត្រីភាគីនិងដែលចាត់ទុករបបហេងសំរិនថាជារដ្ឋាភិបាលខុសច្បាប់ត្បិតស្ថិតនៅក្រោមអាណាព្យាបាលរបស់វៀតណាមរីឯរាជខ្មែរវិញនៅពេញមួយទសវត្ស1980ដដែលត្រូវសហគមន៍អន្តរជាតិបន្តបំភ្លេចចោលអស់ពីស្លាប់សឹងដាច់ពូជរាជខ្មែរបន្តរស់ក្នុងគ្រោះអត់ឃ្លានត្បិតរបបហេងសំរិនទទួលរងទណ្ឌកម្មសេដ្ឋកិច្ចពីសំណាក់ប្រជាមលោកកាលនោះរាជខ្មែររស់ទាំងត្រដររស់បានដោយសារតែជំនួយបន្តិចបន្តួចរបស់សូវៀតតាមរយៈវៀតណាមនៅទីបំផុតវៀតណាមដកទ័ពចេញពីកម្ពុជានៅខែកញ្ញា1989ហើយនៅថ្ងៃ23តុលា1991រដ្ឋកម្ពុជាដែលជាឈ្មោះថ្មីនៃរបបភ្នំពេញនិងរដ្ឋាភិបាលត្រីភាគីចុះហត្ថលេខាទទួលកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសប៉ុន្តែសង្គ្រាមត្រូវបន្តដោយហេតុវត្តមានរបស់ខ្មែរក្រហមខ្មែរក្រហមរករឿងមិនព្រមចូលរួមបោះឆ្នោតខែឧសភា1993ក្រោមការចាត់ចែងរបស់អង្គការសហប្រជាជាតិរួចឲ្យប្រកាសដកខ្លួនចេញពីកិច្ចព្រមព្រៀងប៉ារីដោយចោទថានៅបន្តមានកងទ័ពវៀតណាមពាសពេញស្រុកខ្មែរប៉ុន្តែតាមពិតខ្មែរក្រហមដកថយពីព្រោះដឹងមុនថានឹងមិនទទួលបានឡើយការគាំទ្រពីប្រជាជនខ្មែរដែលកាលនោះនៅចងចាំស្រស់ស្រស់នៅឡើយរបបសហាវព្រៃផ្សៃរបស់ប៉ុលពតតាំងពីពីនោះមកខ្មែរក្រហមផ្ដើមរលាយខ្មែរក្រហមផ្ដើមរលាយដែលហេតុតែអស់មានបរទេសជួយនឹងដោយសារតែនយោបាយប្រកបដោយប្រសិទ្ធភាពខ្ពស់របស់នាយករដ្ឋមន្ត្រីហ៊ុនសែនជាលទ្ធផលនៅឆ្នាំ1996អៀងសារីនិងប្រពន្ធខៀវធីរិទ្ធសុខចិត្តមកចុះជួលជាមួយរាជរដ្ឋាភិបាលក្រោយមកក្នុងថ្ងៃ10ខែមិថុនា1997នួនលងវែង
ស្រាប់តែពលពតបញ្ជាឲ្យសម្លាប់ប្តីប្រពន្ធស៊ុនសែននិងយុនយ៉ាតព្រមទាំងក្រុមគ្រួសារដោយចោទថាជាខ្មាំងបង្កប់ខ្លួនបំរើយួននិងបំរើអាយ៉ងយួនរួចហើយស្រាប់តែតាម៉ុកបញ្ជាឲ្យចាប់ពលពតដាក់ឃុំឃាំងវិញម្ដងពលពតស្លាប់នៅខែឧសភា1998នៅខែធ្នូ1998ដល់វិញឃ្យូសំផននិងនួនជាវិញម្ដងដែលសុកចិត្តមកចុះជួលជាមួយរាជរដ្ឋាភិបាលក្រោយមកនៅខែមិថុនា1999តាមុខត្រូវកងទ័ពរាជរដ្ឋាភិបាលចាប់ខ្លួនគឺនៅឆ្នាំ1999នោះហើយដែលអង្គការចាត់តាំងខ្មែរក្រហមទាំងនយោបាយនិងទាំងយោធារលាយសាបសូន្យជាស្ថាពរតាមុខស្លាប់7ឆ្នាំក្រោយមកគឺនៅឆ្នាំ2006ម្ល៉េះហើយនៅទីបំផុតមានតែអៀងសារីខៀវធីរិទ្ធនួនជាខៀវសំផននិងដូចមេគុកទួលស្លែងទីប៉ុណ្ណោះដែលត្រូវប្រឈមមុខនឹងការកាត់ទោសរបស់តុលាការខ្មែរក្រហមប៉ុន្តែអៀងសារីនិងខៀវធីរិទ្ធស្លាប់បន្តគ្នានៅឆ្នាំ2013នៅចំពោះមុខតុលាការអៀងសារីខៀវសំផននិងដូចទទួលស្គាល់ថាមានការកាប់សម្លាប់រង្គាលមែនតែមិនព្រមទទួលខុសត្រូវហើយទម្លាក់កំហុសទៅលើអ្នកដទៃទៅលើអ្នកដែលបានស្លាប់បាត់ទៅហើយដូចជាពលពតនិងតាម៉ុកជាដើមរៀននួនជាវិញរឹងរូសជាងគេមិនដែលទទួលស្គាល់ថាមានការកាប់សម្លាប់ឡើយមិនព្រមទទួលខុសត្រូវទេនិងបន្តទម្លាក់កំហុសទៅលើវៀតណាមមកទល់ពេលនេះនៅក្នុងមជ្ឈដ្ឋានអ្នកស្រាវជ្រាវនិងសាស្ត្រាចារ្យបរទេសល្បីៗនៅមានសង្គ្រាមបកាធំមួយនោះគឺតើរបបប៉ុលពតជារបបប្រល័យពូជសាសន៍ឬទេ David Chandler មិនព្រមទទួលយកពាក្យប្រល័យពូជសាសន៍ទេដោយជួនជាតិលហីកោថាជាទូទៅរបបខ្មែរក្រហមសម្លាប់សត្រូវបដិវត្តជាងសម្លាប់ពួកជនជាតិភៀតតិចណាមួយឬពួកអ្នកកាន់សាសនាភៀតតិចណាមួយប្រវត្តិវិទូបារាំង Jean-Louis Magolin ក៏យល់ឃើញដូច David Chandler ចឹងដែរផ្ទុយទៅវិញ Ben Kiernan អះអាងថាទ្រឹស្ដីកុម្មុយនីស្តរបស់ខ្មែរក្រហមមានលាយទៅដោយមនោគមវិជ្ជាផ្សេងជាពិសេសគំនិតជាតិនិយមជ្រុលការប្រកាន់ពូជសាសន៍និងមនោគមវិជ្ជាសម្រិតសម្រាំងពូជសាសន៍យកតែខ្មែរសុទ្ធដើម្បីបង្កើតមនុស្សថ្មីនៅក្នុងសង្គមថ្មី Ben Kiernan ពន្យល់បន្ថែមថានៅក្នុងន័យនេះរបបប៉ុលពតមិនត្រឹមតែសម្លាប់ខ្មាំងបដិវត្តប៉ុណ្ណោះទេតែប្រល័យពូជសាសន៍ដទៃដូចជាជនជាតិវៀតណាមជនជាតិចាមនិងជនជាតិចិនទោះបីជាកាលនោះចិនជាខ្នងបង្អែករបស់ខ្មែរក្រហមក៏ដោយនៅទីបំផុតនៅខែវិច្ឆិកា2018ជាលើកទី1បង្អស់តុលាការខ្មែរក្រហមទទួលស្គាល់ថាមានមែននយោបាយប្រល័យពូជសាសន៍ក្រោមរបបកម្ពុជាប្រជាធិបតេយ្យសំដៅទៅលើជនជាតិវៀតណាមនិងជនជាតិចាមយ៉ាងណាក៏ដោយខ្ញុំនៅតែយល់ឃើញថាកម្ពុជាប្រជាធិបតេយ្យអនុវត្តនយោបាយប្រល័យពូជសាសន៍ទៅលើប្រជាជនទាំងស្រុង
ដែលរស់នៅលើទឹកដីកម្ពុជាពីឆ្នាំ1975ដល់ឆ្នាំ1979មិនត្រឹមតែទៅលើជនជាតិវៀតណាមនិងជនជាតិចាមទេប៉ុណ្ណោះទេខ្ញុំអះអាងយ៉ាងនេះដោយយកនិយមន័យនៃពាក្យប្រឡាយពូជសាសន៍របស់ Rafael Lemkin មកធ្វើជាមូលដ្ឋាន Lemkin ដែលជាអ្នកច្បាប់អាមេរិកម្នាក់ដ៏ល្បីអះអាងនៅឆ្នាំ1944ថាការប្រឡាយពូជសាសន៍ត្រូវមានទី1ហិង្សាទៅលើមនុស្សម្នាច្រើនសន្ធឹកសន្ធាប់ទី2ចេតនាក្នុងការធ្វើបាបមនុស្សម្នាច្រើនសន្ធឹកសន្ធាប់ទាំងនោះនិងទី3ប្រភេទមិនជាក់លាក់នៃជនរងគ្រោះពូលគឺអ្នកណាក៏ដោយក៏អាចក្លាយជាជនរងគ្រោះដែរផ្អែកទៅលើនិយមន័យរបស់ Lemkin គេអាចនិយាយបានថារបបខ្មែរក្រហមពិតជាមានចេតនាធ្វើបាបមនុស្សម្នាច្រើនសន្ធឹកសន្ធាប់មែនការបណ្ដេញប្រជាជនចេញពីទីក្រុងការបង្ខំប្រជាជនឲ្យធ្វើការហួសកម្លាំងការបង្អត់អាហារការសង្កត់សង្កិនផ្លូវអារម្មណ៍រហូតដល់ធ្វើឲ្យមនុស្សម្នាក់ៗយល់ឃើញថាខ្លួនគ្រាន់តែជាឧបករណ៍បង្កបង្កើតផលដូចសត្វគោក្របីសុទ្ធសឹងជាភស្តុតាងនៃអ្វីដែល Lemkin ហៅថាចេតនានៃការប្រើហិង្សាទៅលើមនុស្សម្នាច្រើនសន្ធឹកសន្ធាប់ដូចនេះជាងដែរមនុស្សម្នាប្រមាណពី1លាន7សែននាក់ទៅ2លាននាក់ដែលស្លាប់គោជើងគ្នាក្រោមរបបខ្មែរក្រហមសុទ្ធសឹងជាអ្នកដែល Lemkin ហៅថាជនរងគ្រោះគ្មានប្រភេទជាក់លាក់អ្នកស្លាប់ដោយត្រូវខ្មែរក្រហមធ្វើបាបនិងអ្នកស្លាប់ដោយត្រូវខ្មែរក្រហមសម្លាប់ចេញមកពីគ្រប់ជាតិសាសន៍ខ្មែរវៀតណាមចាមចិនអ្នករងគ្រោះមានគ្រប់ប្រភេទពីព្រោះក្នុងចំណោមអ្នកដែលអង្គការខ្មែរក្រហមចោទថាជាខ្មាំងឬនឹងអាចក្លាយជាខ្មាំងមានពួកមន្ត្រីរបបលន់នល់ពួកបញ្ញវន្តពួកសិល្បករពួកវិស្វករពួកគ្រូបង្រៀនលក្ខនឹងលក្ខហេតុអ្វីបានជារបបកុម្មុយនីស្តខ្មែរក្រហមសាហាវយង់ខ្នងដល់ម្លឹងសាហាវជាងគេបើប្រៀបទៅនឹងរបបកុម្មុយនីស្តឡាវឬរបបកុម្មុយនីស្តវៀតណាមដោយបានលើកឡើងជាហោហែរួចហើយថាពួកមេខ្មែរក្រហមសុទ្ធសឹងជាអ្នកជ្រុលនិយមដែលមាននៅក្នុងចិត្តអំនួតធំខកខ្នាតនិងគំនុំធំជ្រុលអំនួតធំខកខ្នាតជំរុញពួកគេឲ្យលូតផ្លោះដំណាក់កាលសង្គមនិយមដើម្បីទៅដល់គោលដៅកុម្មុយនីស្តឲ្យបានមុនគេទោះជាបដិវត្តតក់ក្រហល់បែបនេះបណ្ដាលឲ្យស្លាប់រាប់ម៉ឺនរាប់សែនអ្នកក្តីគំនុំធំជ្រុលធ្វើឲ្យពួកគេសម្រេចយកការកាប់សម្លាប់រង្គាលមកធ្វើជារបៀបដឹកនាំប្រទេសដោយមិនចាំបាច់យកទៅកសាងនាំតែខាតពេលតែកាប់សម្លាប់ចោលជាប្រព័ន្ធតែម្ដងអ្នកណាដែលជាសត្រូវអ្នកណាដែលអាចក្លាយជាសត្រូវនិងអ្នកណាដែលអាចបង្កឧបសគ្គដល់បដិវត្តមហាលូតផ្លោះមហាអស្ចារ្យរបស់ពួកគេនេះហើយគឺជាគន្លឹះនៃចម្លើយឆ្លើយតបទៅនឹងសំណួររបស់ខ្មែរយើងខ្លះដែលនៅតែមិនជឿថាខ្មែរអាចសម្លាប់ខ្មែរដែលជាពូជសាសន៍ឯងអស់ច្រើនដល់ម្លឹងយ៉ាងណាក៏ដោយនៅក្នុងសៀវភៅនៅក្នុងឯកសារនិងនៅក្នុងលទ្ធផលស្រាវជ្រាវរបស់ពួកសាស្ត្រាចារ្យបរទេសទាំងអស់ខ្ញុំមិនដែលប្រទះឃើញឡើយការចោទប្រកាន់ណាមួយដែលថាបរទេសជិតខាងនិយាយចំគឺវៀតណាមជាអ្នកសម្លាប់ខ្មែរឬក៏ខ្ចីដៃខ្មែរសម្លាប់ខ្មែរទាំងនេះមានចេញតែពីមាត់ខ្មែរមួយចំនួនដែលពូពេញទៅដោយជំនឿផ្កាប់មុខ
ឬដែលគ្មានពេលរៀនសូត្រឬដែលមិនចង់ស្វែងយល់ទាំងនេះគ្រាន់តែជាពាក្យឃោសនាខ្វះការទទួលខុសត្រូវរបស់អ្នកនយោបាយខ្លះតែប៉ុណ្ណោះការពិតនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យខ្មែរក្រហមសម្លាប់ខ្មែរខ្មែរក្រហមសម្លាប់ខ្មែរក្រហមជារួមក្នុងនាមអង្គការបដិវត្តន៍ខ្មែរក្រហមមិនដែលគិតថាគេសម្លាប់ខ្មែរទេតែគេសម្លាប់ខ្មាំង